បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Teacher Sorn Dy នៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនបងប្អូនអំពី the future perfect tense បាទដែលប្រែថាអនាគតកាលបរិបូរណ៍បាទឥឡូវយើងចូលទៅមើលមេរៀនទាំងអស់គ្នាគឺចំណុចនៃការបញ្យលបាទគឺគេថា tense នេះសម្រាប់ប្រើសន្មតបាទឬស្មាននៅហេតុការណ៍ណាមួយដែលនឹងចប់សពគ្រប់នៅពេលណាមួយក្នុងអនាគតកាលបាទគឺមានន័យថាយើងសន្មតគឺយើងមិនទាន់បានធ្វើវាតែប៉ុន្តែយើងសន្មតវាហើយយើងស្មានវាថាហេតុការណ៍ហ្នឹងវានឹងចប់សពគ្រប់នៅក្នុងពេលណាមួយហើយនៅក្នុងអនាគតកាលផងដែរបាទឥឡូវយើងមកមើលឧទាហរណ៍សិនបាទគឺឧទាហរណ៍ទី1បាទគឺ before bedtime Danny will have completed her homework ណា before bedtime Danny will have completed her homework ចឹងប្រែថាមុនចូលគេង Danny នឹងបញ្ចប់នៅកិច្ចការក្នុងផ្ទះរបស់នាងឲ្យហើយបាទអញ្ចឹងមានន័យថាទីនេះគឺនៅក្នុងកើតឡើងនៅក្នុងអនាគតទេប៉ុន្តែគេសន្មតវាឬក៏គេស្មាននៅហេតុការណ៍ហ្នឹងបាទទុកជាមុនថាមុននឹងដានីបានចូលគេងហ្នឹងគឺនាងត្រូវតែបញ្ចប់កិច្ចការផ្ទះរបស់នាងសិនបាទបើមិនចឹងទេស្អែកឬក៏ខានស្អែកហ្នឹងនាងមិនបានចូលគេងទេបើសិនជានាងមិនបានបញ្ចប់បាទកិច្ចការផ្ទះរបស់នាងគឺ complete បាទ complete ហ្នឹងមានន័យថាបញ្ចប់បាទហើយ homework នេះប្រែថាកិច្ចការផ្ទះបាទអញ្ចឹងគេបញ្យល់បន្តគឺដើម្បីធ្វើ future perfect tense បាទលុះត្រាតែប្រើរូបមន្តនេះបាទគឺមានអ្វីខ្លះបាទគឺមាន shall បាទឬក៏ will បាទ shall ឬក៏ will បូកជាមួយនឹង have បូកជាមួយនឹង past participle បាទ shall បូកជាមួយនឹង will បូកជាមួយនឹង have បូកជាមួយនឹង past participle បាទឥឡូវយើងចូលទៅមើលទាំងអស់គ្នាបាទឧទាហរណ៍បន្ទាប់គឺ I shall have gone to bed before 10 p.m. I shall have gone to bed before 10 p.m. ប្រែថាខ្ញុំនឹងត្រូវចូលគេងមុនម៉ោង10យប់នេះបាទខ្ញុំនឹងត្រូវចូលគេងមុនម៉ោង10យប់នេះ I shall have gone to bed before 10 p.m. អញ្ចឹងមានន័យថាប្រយោគនេះគឺកើតឡើងនៅក្នុងអនាគតបាទប៉ុន្តែបាទគឺយើងនិយាយបាទស្មានទុកជាមុនទៅហើយឬក៏សន្មតទុកឲ្យហើយបាទថាខ្ញុំនឹងត្រូវចូលគេងនៅមុនម៉ោងប្រហែលណាគឺត្រូវតែបញ្ចប់នៅមុនម៉ោង10បាទប្រយោគបន្ទាប់គឺWhen you return here, the new building will have been finished. When you return here, the new building will have been finished. បាទចឹងមានន័យថានៅពេលដែលឯងត្រឡប់មកទីនេះវិញអគារថ្មីនោះនឹងត្រូវបានសាងសង់រួចបាទចឹងអគារហ្នឹងគឺមិនទាន់បានសាងសង់រួចនៅឡើយទេបាទប៉ុន្តែវានឹងកើតឡើងនៅក្នុងពេលអនាគតបាទហើយកើតឡើងរួចបាទមុននឹងប្រយោគទី1នេះចាប់បានមានបាទសកម្មភាពឧមាថា when you return here គឺនៅពេលដែលអ្នកត្រឡប់មកវិញគឺអគារនេះ the new building អគារwill have been finished មានន័យថានឹងត្រូវបានសាងសង់រួចហើយបាទគឺសាងសង់រួចមុននឹងអ្នកត្រឡប់មកវិញបាទប្រយោគបន្តគឺ She will have arrived in Paris before you start She will have arrived in Paris before you start មានន័យថានាងនឹងទៅដល់ទីក្រុងប៉ារីសបាទមុនពេលដែលអ្នកចាប់ផ្ដើមបាទចឹងឲ្យយើងមើលប្រយោគទាំង3នេះគឺมันអាចខ្វះបានទេបាទនៅ past participle បាទនេះគឺយើងមើលនេះពាក្យ arrive បាទគឺជា past participle បាទហើយ finish នេះក៏ជា past participle ផងដែរបាទហើយ gone នេះក៏ដូចគ្នាដែរបាទគឺជា past participle គឺជាកិរិយាសព្ទខ្ទង់ទី3បាទ
ចឹង she will have arrived បាទ in Paris before you start ប្រែថានាងនឹងទៅដល់ទីក្រុងប៉ារីសមុននឹងពេលអ្នកចាប់ផ្ដើមបាទអញ្ចឹងមានន័យថាអ្នកនាងនឹងបានទៅដល់ទីក្រុងប៉ារីសគឺចប់បាត់ហើយតម្រាំតែអ្នកឯងចាប់ផ្ដើមនេះបាទប៉ុន្តែត្រូវកត់ចំណាំថាប្រយោគទាំងនេះមិនទាន់កើតឡើងនៅឡើយទេប៉ុន្តែជាវានឹងកើតឡើងនៅក្នុងពេលអនាគតបាទឥឡូវយើងចូលមកមើលបាទការប្រៀបធៀបទាំងអស់គ្នាបាទនៅប្រយោគបាទដែលជាប្រយោគស្របហើយប្រយោគបាទសំណួរហើយនិងប្រយោគបដិសេធបាទយើងឥឡូវយើងមកមើលប្រយោគស្របសិនបាទគឺ I shall have written ណា I shall have written គឺប្រែថាខ្ញុំនឹងកំពុងបាទសំទោសបាទខ្ញុំនឹងបានបញ្ចប់ការសរសេរបាទខ្ញុំនឹងបានបញ្ចប់ការសរសេរបាទ written នេះគឺជា past participle បាទគឺជាកិរិយាសព្ទខ្ទង់ទី3សម្រាប់ប្រយោគសំណួរវិញបាទ shall I have written shall I have written គឺមានន័យថាតើខ្ញុំនឹងបានសរសេរចប់មែនទេបាទគឺខ្ញុំនឹងបានសរសេរមែនទេបាទខ្ញុំនឹងបានសរសេរI have not have written គឺខ្ញុំមិនទាន់បានបញ្ចប់ការសរសេរនៅឡើយទេខ្ញុំនឹងមិនទាន់បាទគឺកុំភ្លេចពាក្យនឹងផងព្រោះ shall នេះគឺជាអនាគតបាទខ្ញុំនឹងមិនទាន់បានបញ្ចប់នៅឡើយទេបាទគឺនិយាយនេះសំដៅទៅអនាគតទាំងអស់បាទ you will have written បាទ you will have written interrogative will you have written negative you will not have written បាទអញ្ចឹងយើងសម្រាប់ you ហើយនឹង he គឺយើងប្រើ will បាទប្រើ will វិញប៉ុន្តែបើសម្រាប់ I ហើយនឹងបាទសំទោសនៅ day មួយទៀតក៏ប្រើ will ដែរហើយសម្រាប់ I និង we បាទគឺយើងប្រើ shall បាទហើយយើងមើល we shall have written បាទ shall we have written we shall not have written បាទចំក្រោយគេគឺ they will have written will they have written they will not have written សូមអរគុណសម្រាប់ការតាមដានទស្សនាប្រសិនបើលោកអ្នកចូលចិត្តវីដេអូនេះសូមជួយចុច like និង share ទៅដល់មិត្តភ័ក្តិរបស់លោកអ្នកហើយចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗទៀត